អាគារ Diamond Twin Tower គឺជាគម្រោងអគារភ្លុះប្រណិតប្រភេទប្រើប្រាស់ចម្រុះដ៏លេចធ្លោមួយនៅរាជធានីភ្នំពេញ ដែលមានទីតាំងស្ថិតនៅតំបន់កោះពេជ្រក្នុងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនគម្រោងនេះត្រូវបានអភិវឌ្ឍដោយក្រុមហ៊ុន Chaoting International Real Estate Co Ltd ដែលមានអគារភ្លុះកម្ពស់30ជាន់ចំនួន2អគារដែលរួមបញ្ចូលគ្នានៅខុនដូប្រណិតចំនួន322យូនីតនិងការិយាល័យកម្រិត Grade A ចំនួន160យូនីតផ្ទៃពាណិជ្ជកម្មផ្សេងៗទៀតគម្រោងមួយនេះបានបញ្ចប់ការសាងសង់នៅក្នុងឆ្នាំ2018និងមានចំនួនយូនីតសរុបប្រមាណ482យូនីតដោយសារតែនៅទីតាំងដ៏ពិសេសជាប់នឹងទន្លេមេគង្គអគារមួយនេះបានផ្ដល់នូវទេសភាពដ៏ស្រស់ស្អាតនៃទន្លេ និងទេសភាពទីក្រុងភ្នំពេញ ជាពិសេសនៅពេលរាត្រី Diamond Twin Tower ត្រូវបានរចនាឡើងដើម្បីផ្ដល់ជូននូវបទពិសោធន៍រស់នៅនិងការធ្វើអាជីវកម្មនៅក្នុងកម្រិតខ្ពស់ដោយមានបរិយាកាសទំនើបជាច្រើនរួមមានដូចជា Sky Bar ភោជនីយដ្ឋាន ហាងកាហ្វេ កន្លែងហាត់ប្រាណសាលប្រជុំសាលរៀបចំពិធីផ្សេងៗកន្លែងកម្សាន្តខារ៉ាអូខេសេវាកម្មសណ្ឋាគារលំដាប់ផ្កាយ5និងប្រព័ន្ធសន្តិសុខ24ម៉ោងជាមួយនឹងកាមេរ៉ាសុវត្ថិភាព CCTV និងចំណតរថយន្តជាង400កន្លែងលើសពីនេះទៅទៀតគម្រោងនេះត្រូវបានគេផ្សព្វផ្សាយថាជាគម្រោងដំបូងមួយនៅកម្ពុជាដែលមានឆ្នេរសិប្បនិម្មិតហើយមើលឃើញទេសភាពទន្លេនិងខ្សែបន្ទាត់អគាររបស់ទីក្រុងភ្នំពេញដែលជាចំណុចពិសេសបង្កើតភាពទាក់ទាញសម្រាប់អ្នកស្នាក់នៅនិងវិនិយោគិនក្នុងនាមជាគម្រោងដែលស្ថិតនៅចំកណ្ដាលតំបន់អភិវឌ្ឍលឿនបំផុតមួយរបស់ទីក្រុងភ្នំពេញតំបន់កោះពេជ្របានក្លាយជាមជ្ឈមណ្ឌលសម្រាប់ការរស់នៅនិងការធ្វើអាជីវកម្មក៏ដូចជាការកម្សាន្តបែបទំនើបហេតុដូច្នេះហើយ Diamond Bay Twin Tower ត្រូវបានចាត់ទុកថាជាអចលនទ្រព្យដែលមានសក្តានុពលខ្ពស់សម្រាប់ការវិនិយោគរយៈពេលវែងដោយសារជាទីតាំងយុទ្ធសាស្ត្រសេវាកម្មគុណភាពខ្ពស់និងការរីកចម្រើនជាបន្តបន្ទាប់នៃអចលនទ្រព្យនៅក្នុងរាជធានីភ្នំពេញជួបខ្ញុំនៅវីដេអូបន្ទាប់សូមអរគុណសូមគោរពលា។